ទី2 Round 2ハハハハ
Kita harapkan kemarin menutup Adora Cik Jolai Serasa Kami Serai Tek Timur Round 4 ពងលឿនវត្តព្រោះមួយកាយរបស់កីឡាករខ្មែររបស់យើងចត់ក្រោមចំហ
មិនអាចបន្តការប្រកួតបានគាត់ខំដើរមិនគាត់ខំជំនះរហូតដល់បាទកីឡាករបាទសូចនីរបស់យើងនេះក៏មិនចាំទៅប្របាយដែរព្រោះគាត់ទៅរហ័សបន្តទៅហាមកក៏ទៀតលោហិតហូរមកដែរបាទនេះគឺជាការប្រកួតតែតែមានរបួសចឹងហើយទស្សនិកជនទីមេត្រីលទ្ធផលតែធ្វើឲ្យដៃគូសុំបញ្ឈប់ការប្រកួត5ទឹកទី4ជ័យជំនះបាទ